នេះជាបទមួយទៀតដែលមានចំណងជើងថាគេលេងភ្លេងហើយគេលេងភ្លេងហើយអូម៉ារវ៉ាអូម៉ារវើអូម៉ារវ៉ាហ្នឹងគឺបទហ្នឹងក៏រាំរបៀបឡកដែរគឺគេរាំរៀងលោតលោតដើម្បីឲ្យស្របនឹងតាមចង្វាក់អឺឆាយ៉ាំដែលគេកំពុងតែប្រគំនោះកាយវិការគឺមើលទៅអឺគួរឲ្យចាប់អារម្មណ៍មែនតែន អ្នករាំមានកាយវិការទន់ភ្លន់តែរបៀបលោតបន្តិចបន្តិចយើងឃើញថាមានភាពសប្បាយរីករាយទាំងអ្នកសម្ដែងនៅលើឆាកប្រគំតន្ត្រី ទាំងអ្នកទស្សនាក៏សប្បាយរីករាយមែនតែនហ្វូងមនុស្សមើលជ្រួច្រាចុះឡើងចុះឡើងតាមថតសកម្មភាពរបស់ពួកគាត់គ្រប់គ្រប់គ្នាឃើញថាសកម្មភាពថ្ងៃសង្ក្រាន្តនេះគឺប្រកបដោយភាពរីករាយទោះជាថ្ងៃក្តៅយ៉ាងណាក៏ដោយក៏មនុស្សនៅតែឈរមើលពេញព្រាតចាអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះចា។